វិតមិនដែលចិត្តដាច់ដាក់ខ្ញុំអញ្ចឹងទេមកពីនាងហ្នឹងមែន ណែកុំមករៀងនាងដាក់នាងបលីអញវិញ យីសិតតែអ្នកនាងទៀតយាយឯងក៏ប្រែលឿនម៉េច អ្នកនាងត្រូវការវាយពីដឹងហ៎ ចាបងចាហ្នឹងហើយអត់អីទេចាំខ្ញុំដឹកជូនថ្ងៃចូលផ្ទះអញអាឡូបងនេះខ្ញុំមកដល់ទីតាំងហើយបងបងនៅណាវិញ បាទបងខ្ញុំនៅនេះតា យាយមីម៉ាលីមកហ៎ អើហើយមកទៅក្បែរនាងឯង យាយខ្ញុំមីជីមិនមែនមីម៉ាលីណា ហើយចុះមីជីមីខ្ទឹមក៏ដោយអញខ្វល់ទេ ហើយយាយឯងមិនហ្នឹងឥឡូវកាត់ឈួតមែន អញមិនឈួតទេអញឥឡូវ fake សាហាវអញប្រាប់ហ្គេង យាយនេះ fake មែន អញតាមទៅមើលសិនខ្លាចប៉ះនាងបលីអញ វិតនេះមិនទៅបានមួយថ្ងៃហងវិតយកនាងហ្នឹងមកនៅហ៎ ជីយើងមិនអីពាក់ព័ន្ធគ្នាទៀតទេនេះជីមានមុខមករកបងទៀតទេ វិតឈប់ខឹងនឹងអូនណាណាអូនស្រឡាញ់បងវិតវិត បាទនេះជីជីមិនដែលស្រឡាញ់ខ្ញុំទេបើជីស្រឡាញ់ខ្ញុំមែនជីមិនធ្វើចឹងដាក់ខ្ញុំទេ វិតអូនដឹងថាអូនខុសវិតអាចលើកលែងទោសឲ្យអូនបានអូន បាទនេះជីជីគួរតែយកពេលវេលាថែសុខភាពដើម្បីកូនឲ្យបានល្អ វិតមិនដែលចិត្តដាច់ដាក់ខ្ញុំអញ្ចឹងទេមកពីនាងហ្នឹងមែន ណែកុំមករៀងនាងដាក់នាងបលីអញវិញ យីសិតតែអ្នកនាងទៀតយាយឯងក៏ប្រែលឿនម៉េច អ្នកនាងត្រូវការវាយពីដឹងហ៎ថ្ងៃចូលមកជី ថ្ងៃនេះប្រដៃគ្នាសាហាវណា អញឥឡូវ fake សាហាវដែរប្រាប់ហ្គេង600 យាយ ចា ប្រយ័ត្នខ្លួនតិច ហឺ ប្រយ័ត្នអាជីវ៉ៃ ជាឯងមិនខ្លាំងណាស់ណាយាយអត់ស្គាល់អាជីទេ អត់ទេយកខ្លាយពីដឹងហ៎តែស្អែកខ្ញុំសុំលោកវិតទៅលេងផ្ទះបកាយហ៎លោកវិត បាទអត់អីយាយយាយទៅចុះយាយខានលេបផ្ទះយូរហើយក៏ទៅទឹកដៃអញ្ឆាយនៅតែអែមអាបឺតឯងទៅជួយអញរឿងមួយរឿងគេបងបើឯងជួយមិនបានអញដឹងតែគុកហើយចុំដល់ថ្នាក់ហ្នឹងផងឯងធ្វើចាំឆ្កែតទួលច្រកអាណាក៏ខាំហើយ ហើយបើឯងចង់ចាប់ដើមពេលណាស្រួយខ្ញុំត្រៀមអែត្រៀមស្អី ត្រៀមជាប់គុកអូឯងលះបង់នៅថ្នាក់ហ្នឹងបងបើឯងត្រូវចាំកាលពីតូចខ្ញុំស៊ីបាយមួយវៃគ្រាន់តែរឿងប៉ុណ្ណឹងបើខ្ញុំធ្វើមិនបានមិនបាច់ហៅខ្ញុំអត់បើទេឯងពិតជាសមបងប្អូនល្អអញមែន ធ្វើអីនឹងម្លី នេះឆាសាច់គោមួយផ្កាខាត់ណា ក្លិនឈ្ងុយដល់ហើយហើយញ៉ាំក៏អត់ទេមើលតើ យីចង់មើលងាយម៉ែខ្ញុំថាខ្ញុំឆាឆ្ងាញ់ណាស់ណា បើឆាឆ្ងាញ់ពេលយាយមកវិញឲ្យម្លីធ្វើម្ហូបម្ដង ឲ្យតែវិតញ៉ាំកើតខ្ញុំធ្វើឲ្យរាល់ថ្ងៃហ្មង ហើយនិយាយចឹងបានន័យថាសៀតកើតមែន អត់ទេខ្លាចធ្វើអត់ត្រូវមាត់វិត នេះសាក់ភ្លក់មើលអូអាលីអើយ ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ រួចញ៉ាំតែឆាអត់ញ៉ាំមួយបាយចុះ បលីឆាឆ្ងាញ់ពេកចង់ញ៉ាំតែឆាចង់ញ៉ាំបាយ ចូលអាញ៉ាំបាយអត់គេដួសឲ្យ ពេទ្យប្រាប់ថាខ្វះវីតាមីននិងប្រូតេអ៊ីនអញ្ចឹងញ៉ាំតែសាច់ឲ្យបន្លែបានទុកមលីជាបាយ អូយប៉ិនសាហាវ និយាយតាមត្រង់មិញមិននឹកស្មានឲ្យញ៉ាំកើតទេ អើយហើយនិយាយស្អីចឹងអញ្ចឹងខ្ញុំតម្លៃលោកស្នេហ៍សិនណា OK បងបងទាំងអស់គ្នាស្នេហ៍យើងមានពីរពណ៌ពីរក្លិន Black Vanilla និង Rosy Violet ម៉ាលីឡាយទិញបើអាជីឡាយអត់ទិញទេហឹមអញខឹតថ្ងៃខ្លាំងហងឲ្យថ្ងៃបានដៃសិនហ្នឹងឯងហើយសម្រាប់មកប្រអប់មានពីរទីបមានទីបធំនិងទីបទូចហើយទីបធំយើងសម្រាប់ទុកប្រើនៅផ្ទះបងបងទាំងអស់គ្នា ហើយទីបទូចយើងងាយស្រួលដាក់តាមខ្លួនតាមកាបូបឬក៏បតោងសោឡានសោម៉ូតូអីក៏បានដែរម៉ាលីឈប់លក់ថៃខ ចានៅតែបងតែពេលល្ងាចបានខ្ញុំឡាយថ្ងៃចង់ឈ្នះអញណានាងម៉ាលីអញមិនអោយនឹងឯងឈ្នះអញងាយងាយទេចាំមើលតិចទៀតណាថាថ្ងៃនឹងទៅជាយ៉ាងណាអញមិនអោយនឹងឯងបានសុខទេអញនឹងរកគ្រប់វិធីសាស្ត្រដើម្បីធ្វើបាបនឹងឯង សួស្តីបងខ្ញុំហ្វេនបងយូរហើយខ្ញុំចង់ទិញស្នេហ៍10ប្រអប់ខ្ញុំចង់ឲ្យបងម៉ាលីដឹកឲ្យផ្ទាល់បានខ្ញុំយក ទីតាំងខ្ញុំនៅក្បែរបងដែរទេ ចាអរគុណបងអរគុណទីតាំងបងនៅម្ដុំណាវិញបងហឹមអញចង់ឃើញថ្ងៃដល់ហើយថាពេលថ្ងៃចូលផ្ទះអញទៅមុខថ្ងៃវាមិនខ្ញុំសង្ឃឹមថាបងនឹងមកហើយខ្ញុំនឹងបានថតរូបជាមួយបង និងឲ្យបងជួយប្រម៉ូទហាងឲ្យខ្ញុំផង ចាបងចាហ្នឹងហើយអត់អីទេចាំខ្ញុំដឹកជូនថ្ងៃចូលផ្ទះអញណា គ្នាអរគុណណាជេមថ្ងៃមុនសហការគ្នាបានល្អតែមិនដឹងថាឆាយមិនឯងវាខ្លួនទេវិញមើលតើឆាយដូចមកចិត្តទេឯងស្គាល់វាច្បាស់អើដូចគ្នាឯងក៏ថាវាខ្លួនដែរបានទេចាបែមលី វីតមានភ្ញៀវម្នាក់គាត់នៅជិតនេះដែរគាត់កំងស្នេហ៍10ប្រអប់ហើយគាត់ចង់ឲ្យខ្ញុំដឹកទៅផ្ទាល់ ពីណាគេ អត់ស្គាល់ដែរតែគាត់ថាគាត់ហ្វេនខ្ញុំ ហើយនៅក្បែរនំដុំណា គាត់ថាគាត់នៅបេនឡាន គ្រាន់តែចម្លែក ធម្មតាគាត់ជាហ្វេនគាត់ចូលចិត្តយើងគាត់ចង់ជួបយើងចឹងណា អាឡូមីខ្ជី អាឡូយាយស្អីគេយកមិញ600 ប្រាក់ខែអញ600មិនដឹងដូចមួយហងឯងទេប្រាក់ខែអញ500តបត់ហើយដឹងវាការកាលអាឡូបាយគ្នាបាន អូយាយមកលុយដល់ថ្នាក់ហ្នឹង អាអញមកលុយយូរហើយហើយចង់បើចាស់ យាយឯងប្រញាប់ខ្ញុំទៅបោចសក់ដល់ហ្នឹង ថ្ងៃនេះថ្ងៃបែកមកអញមកស្រុកបាត់ហើយចាប់អញទៅវិញបោចសក់មួយស្មើបានហើយ អាឡងឆាយនៅណា នៅតាវិយា ព្រលឹមមិនតាន់ទេទៅដល់ឯងបុកវិយាទៀតណា stress ពេក បងឯងមកពីហ្នឹងណាវាបានដៃសម្បើមណាវាពងឡាយលក់ស្នេហ៍ ហើយមិនអូន ខ្ញុំចង់ឲ្យបងឯងកំចាត់វាបើខ្ញុំមិនបានវាទេ មីនឹងក៏មិនបានវិញដែរ ហេតុអីចោលបងជួយមិនហ៎ បងឯងធ្វើមិនក៏បានដែរឲ្យតែកំចាត់មីនឹងឲ្យបានហើយកុំពាក់ព័ន្ធមួយខ្ញុំមីនឹងល្បិចខ្ពស់ហ่ะដល់ថ្នាក់យាយកចាស់ហ្នឹងចូលដៃចូលជើងជាមួយវា អនឯងចោលបងកំចាត់យាយហ្នឹងដែរ មិនបាច់ទេថ្ងៃហ្នឹងយាយកចាស់ហ្នឹងអត់ដល់ផ្ទះទេទៅស្រុកបាត់ហើយ ឥឡូវណៃជួយបង50000មកចា 50000ខ្ញុំជួយបានតែសំខាន់បងឯងត្រូវធ្វើរឿងនេះឲ្យបានហើយបងឯងណាគួរដឹងថាត្រូវធ្វើម៉េចទេប្រើបឺតទៅ ឥឡូវណៃមកជួបបងឡៃបុកវិយាទីមកបានទេយ៉ាបងពីស្មុកក៏លេខកំដរអារម្មណ៍តាអីមិនអី ខ្ញុំដាក់កំងហើយឯងឲ្យវាដឹកទៅបេនឡាន អីដឹកទៅបេនឡានធ្វើឲ្យកើត ហើយបងអាចចេះល្បិចទេ បាយភេបងឲ្យតលេខមកចាំខ្ញុំណាត់ទៅឡៃស្ងាត់តែណៃកុំភ្លេចសារ៉េលុយឲ្យបងឲ្យបាន70000ណា ស្អីគេអញ្ឆៃម្ដង50000ម្ដង70000មិននេះ ឯងចោះណាដល់អាបឺតចាយខ្លះ50000ឲ្យប៉ាណៃអស់បាត់ ឥឡូវខ្ញុំសួរបងឯងអស់70000ហ្នឹងខ្ញុំបានអីខ្លះ អាបឺតចាថ្នាំគីមីចេះចង់ចាក់ហ្នឹងងាប់ហ្នឹងក៏បានដែរចាក់ហ្នឹងងាប់ថ្ងៃក្រោយក៏បានដែរ លឿនពេកកុំឲ្យពាក់ព័ន្ធជាមួយយើង លឿនពេកនាំតែមានបញ្ហាដល់ពួកឯងធ្វើមិនក៏មកគេដឹងខ្លួនឯងយល់ទេបាយភេបងជើងនេះចែសុំទូរស័ព្ទខ្ញុំឲ្យគេទៅទទួល ណែ Facebook ថ្មីអត់មាន profile ទេ អេហើយភងដឹកគេមែនកអី ចាគាត់ថាតើតែដឹកឲ្យគាត់យកដល់ប្រអប់គាត់ជា fan ណា ហើយចោបើឲ្យប៊ីដឹកតអត់បានទេ គាត់ថាតើខ្ញុំដឹកឲ្យគាត់ចង់ឲ្យខ្ញុំជួយប្រមូលកន្លែងគាត់ចឹងណា បើអញ្ចឹងខ្ញុំជូនទៅមកចា នេះគាត់ទេមកទៀតនេះអាឡូបងមកលឿនមកបងខ្ញុំបញ្ញាប់អឺបងរៀបចំចេញទៅហ៎បង តោះឥឡូវផ្ទះគាត់ណាដាក់ឡានខ្ញុំជូនទៅមកចា បងចាយវាចង់ជូនមក អាបើទូរស័ព្ទអីមកអាឡូអាឡូជំរាបសួរបងសាច់ញាតិបងយាយញ៉ាច់មែនបង មែនទេបងហើយគាត់មានការអីមែនបង គាត់កំពុងជួបធូនដាក់ចរាចរណ៍បង ហ៎ថាម៉េចហេឥឡូវគាត់ណាបង គ្រោះដាក់ឡៃផ្លូវកោបងនៅខាងលិចរាទេសភ្លើងបង បាទបាទបងស្គាល់បងស្គាល់ បាយជួយជ័យមកឡូវបងឥឡូវគាត់ស្លាប់បាត់ហើយបងបាត់ស្មារតីមានសាច់ញាតិទេបង បាទបាទខ្ញុំទៅដល់ឡើយបងយាយគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ ចឹងវិតមើយាយខ្ញុំដឹកស្នេហ៍គេមកផ្លែជិះខ្ញុំទៅតាមក្រោយ អឺបើចឹងសម្រាប់ចឹងឯងចាប៉ុន្តែតោប្រយ័ត្នខ្លួនតិច ចា ហើយប្រញាប់មកវិញ អាបើតការងារធ្វើឲ្យបានល្អកុំឲ្យពាក់ព័ន្ធដល់ទាំងឯងការងារប៉ុណ្ណឹងបើធ្វើមិនបានណាមិនហើយយកអាបើតទេហេវទៀតណា តោះចឹងអាឡូបងអាបងនៅណាវិញ នេះខ្ញុំចាំបងយូរពេកឥឡូវខ្ញុំមកកន្លែងនេះបាត់ហើយបងឥឡូវបងជួយមកសាលាចាស់ទីបានទេបងបាទបងបាទមកចាំខ្ញុំប្រាប់លើ ចាបងចា បាទបងបាទអែមែឆ្នាំឆ្នាំយកមកតានេះនងតាបបងប្អូនបើត្រូវការលុយចងការតាក់ទងហេសានបាន10រៀលការ100 1000ការមួយខែ10000 10000ការមួយខែ100000ព្រីខ្សែចងកមួយ អាចកែបើមានលុយទុកចាយទៅបងមិនបានមានតែអ្នកក្បិតជេរចឹងខ្ញុំឃើញកាលបាលីឡាយគេអត់មានក្បិតជេរចឹងទេណា គេសរសើរគ្រប់គ្នា អ្នកមួយខមមិនឯងប្រយ័ត្នខ្លួនទេឯង បាយសាក់ឡាយលក់ដល់គេម្ដងមើលនេះនំប៊ឺហ្គឺកូនតោសាក់មើល បងប្អូនទាំងអស់គ្នានេះនំប៊ឺហ្គឺកូនតោរសជាតិត្រេនឆ្ងាញ់ណាស់បងសាកភ្លក់មួយមើលអូខេបងចាំតិចអត់មានអាជីពមួយវើយ នំប៊ឺហ្គឺកូនតោរសជាតិត្រេននេះឆ្ងាញ់មែនបងត្រូវការនំប៊ឺហ្គឺកូនតោយកទៅលក់បន្តបងត្រូវការប៉ុន្មានលានប្រអប់បង ចំណែកនំប៊ឺហ្គឺកូនតោរសជាតិស្ទ្រូប៊េរីនេះក៏ឆ្ងាញ់ដែរបង ចំណែកនំប៊ឺហ្គឺកូនតោរសជាតិពងមាន់នេះក៏ឆ្ងាញ់ដែរបង បើនំប៊ឺហ្គឺកូនតោរសជាតិសូកូឡាក៏ឆ្ងាញ់ដែរ បើនំប៊ឺហ្គឺកូនតោរសជាតិស្លឹកតយនេះរឹតតែឆ្ងាញ់ នំប៊ឺហ្គឺកូនតោទូនទូនឆ្ងាញ់ដែរដឹងហើយបងបើរសជាតិត្រេននេះទូនដូចត្រេនឆ្ងាញ់ដូចត្រេនព្រោះអីផលិតចេញពីផ្លែត្រេនពិតពិតបង នំប៊ឺហ្គឺកូនតោនេះអាចញ៉ាំធ្វើជាអាហារពេលព្រឹកឬក៏ពេលណាក៏បានដែរ សំខាន់ណាងាយស្រួលតាមខ្លួនញ៉ាំបានគ្រប់ទីកន្លែងបង នេះខ្ញុំប្រាប់នំប៊ឺហ្គឺកូនតោជាផលិតផលខ្មែរមានលក់គ្រប់ទីផ្សារកន្លែងណាក៏មានលក់ដែរ សំខាន់ណានំប៊ឺហ្គឺកូនតោទូនទូនរសជាតិឆ្កួយឆ្ងាញ់បង បងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់បើបងប្អូនណាត្រូវការចងការលុយ1000ការមួយខែ10000 10000ការមួយខែ100,000ហ្វ្រីកសែងចងកមួយអាឆ្កែមុខដូចឆ្កែហើយសំដីអាក្រក់ទៀតអេអេបិឡាយបិឡាយអញវាយឡោបិឡាយ អាឡូបងនេះខ្ញុំមកដល់ទីតាំងហើយបងបងនៅណាវិញ បាទបងខ្ញុំនៅនេះតា នេះបងខ្ញុំដឹកស្នាបង10ប្រអប់បងទូទួលតាមណាដែរ អូបងចូលយកលុយនោះមកមក បងចប់ឯងថាឲ្យខ្ញុំជួយប្រម៉ូទកន្លែងហ៎ អូអូបាទហ្នឹងហើយជួយប្រម៉ូទកន្លែងហ្នឹងបន្តិចមកមក ប្រម៉ូទកន្លែងស្អីអញ្ចឹងហើយផ្ទះគាត់នៅណា មកបងមកឡើងមកឡើងមកបងមកឡើងមកបងឡើងមកឡើងមកបងទៅមាននៅលើនេះឡើងមករាប់លុយមកបង អេបងខ្ញុំអត់ទៅទេបងបែងយកមកចាំខ្ញុំចាំនៅក្រោម អើយអាឈួតអើយតែតែធ្វើកុំឲ្យគេសង្ស័យវាធ្វើគេសង្ស័យតើបង